ដ្ឋធានីទឹកដីឥណ្ឌូនេស៊ីលោកចូកូវីដូដូនៅថ្ងៃអាទិត្យបានផ្ញើសារចូលរួមរំលែកមរណៈទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារសាច់ញាតិជនរងគ្រោះនៅក្នុងគ្រោះថ្នាក់ធ្លាក់យន្តហោះរបស់ក្រុមហ៊ុនអាកាសចរឥណ្ឌូនេស៊ីស្រីវីចាយ៉ានេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃអាទិត្យទី10ខែមករាឆ្នាំ2021ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានទីចម្ងាយលោកវីដូដូបានគូសបញ្ជាក់ដូចនេះថាតំណាងឲ្យរដ្ឋាភិបាលនិងប្រជាជនឥណ្ឌូនេស៊ីទាំងអស់ខ្ញុំសូមចូលរួមរំលែកមរណៈទុកយ៉ាងក្រៀមក្រំចំពោះសោតនាដកម្មមួយនេះលោកប្រធានាធិបតីឥណ្ឌូនេស៊ីក៏បានជំរុញផងដែរឲ្យក្រុមអ្នកជួយសង្គ្រោះនិងយោធាបញ្ចប់ការតាមរកជនហោះបាត់ខ្លួននិងជួយសង្គ្រោះជនរងគ្រោះឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានហើយមិនតែប៉ុណ្ណោះលោកក៏បានអំពាវនាវផងដែរឲ្យប្រជាជនជួយបន់ស្រន់ទាំងអស់ដើម្បីរកឃើញជនរងគ្រោះក្នុងពេលឆាប់ៗនេះក៏បញ្ជាក់ថាយន្តហោះដឹកអ្នកដំណើរខាងលើដែលមានជើងហោះហើរ SJ182 របស់អាកាសចរឥណ្ឌូនេស៊ីស្រីវីចាយ៉ាដែលដឹកអ្នកដំណើរ50នាក់និងក្រុមការងារយន្តហោះ12នាក់សរុប62នាក់បានចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិទីក្រុងហ្សាកាតាកាលពីវេលាម៉ោង 2:35 នាទីរសៀលម៉ោងនៅហ្សាកាតាហើយក្រុងទៅចុះចតនៅអាកាសយានដ្ឋាននៃទីក្រុងផុនធីណាស្ថិតនៅក្នុងខេត្តកាលីម៉ាន់តាន់ខាងលិចទិន្នន័យពី website Flightradar24 បានបង្ហាញថានៅរយៈពេល4នាទីក្រោយហោះឡើងចេញពីទីក្រុងហ្សាកាតាទាំងមានភ្លៀងធ្លាក់ខ្លាំងយន្តហោះរបស់អាកាសចរស្រីវីចាយ៉ាបានបាត់បង់រយៈកម្ពស់ដល់ទៅប្រមាណ 3,000 ម៉ែត្រតែក្នុងពេលមិនដល់1នាទីឡើយមុនពេលបាត់ចេញពីក្នុងប្រព័ន្ធរ៉ាដានឹងចូលក្នុងសមុទ្រដោយឡែករដ្ឋមន្ត្រីដឹកជញ្ជូនឥណ្ឌូនេស៊ីលោកប៊ូឌីខាយ៉ាស៊ូម៉ាឌីបានឥដឹងថាយន្តហោះនេះបានធ្លាក់ចូលក្នុងសមុទ្រទ្វារស្ថិតនៅក្បែរកោះឡាឃីដែលស្ថិតនៅចម្ងាយ20គីឡូម៉ែត្រពីអាកាសយានដ្ឋានអន្តរជាតិក្នុងរដ្ឋធានីសាកាតាមកទល់នឹងពេលនេះក្រុមអ្នកជួយសង្គ្រោះកំពុងបង្កើនប្រតិបត្តិការជួយសង្គ្រោះបន្ទាប់ពីពួកគេចាប់បានសញ្ញាចំនួន2ដែលទំនងជាចេញពីប្រអប់ខ្មៅនៃយន្តហោះរួមទាំងបំណែកសាកសពនិងបំណែកយន្តហោះមួយចំនួនផងដែរ